ឈ្ងុយខ្លាំងមែនទេកុំធ្វើអញ្ចឹងអីអត់ស្រាវខ្លាំងណាស់យូរអីប៉ុណ្ណឹងបើសិនជាពួកយើងជាគ្រួសារតែមួយស្រាវជាងនឹងហីយីបែនេះក្រតបឆាំឡា ពេលអាបកាចការងារពេញផ្ទះឯងមិនព្រមតែធ្វើ មានឃើញគេធ្វើអីហ៎គេកំពុងតែឆាតជាមួយនឹងអូនមិនក៏បាត់រំខានគេអញ្ចឹង ឲ្យអូនឯងហ្នឹងសំខាន់ជាងការងារហ្នឹងមែន អើយចង់និយាយថាការងារនឹងវាមិនសំខាន់ស្មើនេះខ្ញុំទេចង់និយាយចឹងបានហើយទៅឈឺឡាតាខ្លាំងណាស់កំប្រាំងពេកឃើញគេធ្វើអីអត់ អូយចប់បណ្ដោយមានមនុស្សម្នាក់ប្រស័យប្រសាទព្រោះមនុស្សស្រីបណ្ដោយ តែភាសារីគេមិនចំណែនគេមែនមានសង្សាររីគេចំណែនគេមែនណែសង្សារគេឆាតមកទៀតហើយចង់និយាយចឹងអត់មានអីនិយាយច្រើនទេមិនអត់មានតែស្រឡាញ់ចំណែនគេមែន និយាយទៅជាអុយអបាច់មិនឲ្យនិយាយថាម៉េចអត់មានសង្សារទៅឯងមែនណា ខ្ញុំនិយាយលេងតើអូយជីកមិនណែ ឲ្យក្រោយមាននិយាយចឹងទៀតទេទៅធ្វើការនេះជុំឆ្លើយឲ្យជុំឲ្យជុំលៀមឲ្យជុំរយឲ្យជុំឲ្យជុំរយឲ្យជុំឲ្យឆាប់ឲ្យយើងចូលវាយឯងតាសម្រួលមក ចាន់ភ្លើចូលទៅអាណាគប់អញវិញ អូយអូយ ដល់បណ្ដោយ អរណាយើងជួបវាយគ្នាយើងមកប៉ាវិញម្ដងអឺស្មើគ្នាណា ឆាប់ទៅធ្វើការភ្លាម មកងាប់ ពេលនេះបានឆាតជាមួយនឹងអូនទៀតហើយ នេះសប្បាយចិត្តហើយសប្បាយចិត្តខ្លាំងណាស់ ខំតែប្រើវាចុងក្រោយនៅធ្វើខ្លួនឯងដណ្ដើម អូនតាំងពីពួកយើងស្គាល់គ្នាមកពួកយើងមិនដែលជួបគ្នាតដូចជាពេលនេះនោះទេអាយឈ្ងុយខ្លាំងមែនទេកុំធ្វើអញ្ចឹងអីអត់ស្រាវខ្លាំងណាស់យូរអីប៉ុណ្ណឹងបើសិនជាពួកយើងជាគ្រួសារតែមួយស្រាវជាងនឹង ម៉ាងាប់ហើយកុំសំដែងដូចម៉ាអញវាស្រាវខ្លាំង គេអត់ខុសសម្ដែងប៉ុណ្ណឹងសោះ សំដែងតែអញវាស្រាវមែន ជា តើ អារម្មណ៍បែបកកម្មឡា អើយរំបានអីខ្លាំងបើឯងឲ្យសំដែងធ្វើស្រីអឺឯងចាំមើលអឡូនមកស្រឡាញ់អូនប្រយ័ត្នខ្លួនឯងអឺអញទៅអើយសំដែងជាមួយវាមួយថ្ងៃអត់ដឹងថាវាឈួតសោះអឺទៅអញ្ចឹងទៅ មិនន័យតែអូនគ្រាន់តែពឹងវាហាត់សមទៅជួសង្សារសោះវាប្រើអំពើមិនសាម៉ែអាប្លក់ចោល